ខ្ញុំម្ចាស់សូមអោកាសក្រាបប្រណនបាត់ដល់អង្គពួងបរិស័ទដែលលះកាត់ដីកង់បលមកប្រជុំគ្នាប្រងប្រាថ្នាយកកងសល់ហេតុនិងសូមដំកល់តាំងចិត្តស្ដាប់ធម៌ទេសនាបីជាការបន់នឹងជាគុណច្រើនណាស់ណាអំណាចនាំទេសនាដោយជ្រះថ្លាក្នុងសន្តាសូមតាំងចិត្តឲ្យស្អាតខ្ញុំអារាធនីតកាននិងមុនលោកឲ្យទៀនដេងទូលមានយើងរាល់គ្នាសូមតាំងនៅសញ្ញាទៀងសោតាកំបីធ្លយទើបនឹងបានផលសោយអង្គនិសង5ប្រការបាត់ព្រះកាំងរណាសូមមេត្តាប្រងប្រទានធម
មានលិបទៅពីងវាបន្តិចអស់លីអូវាស៊ីទឹកក្នុងកែអស់អូចឹងតាំងចិត្តដើម្បីស្ដាប់នៅព្រះធម៌ក្នុងវេនទីដូចទី9ទី9ហើយជាបន្តទៅទៀតទៅមានទី10 11 10គោលដៅដែលរំលត់នៅសេចក្តីទុក្ខគឺសន្តិដែលយើងតែងទៅសូត្រថាណត្ថិសន្តិបរំសុខំអត់មានសុខឯណាក្រៅពីស្ងប់នៅដល់មួយទៀតទី4គឺខ្វះអ្នកដើរព្រមចង្អុលហើយមេឃក៏មានហើយព្រមសុខផ្សេងក៏មានហើយតែខ្វះមួយទៀតគឺអ្នកដើរអញ្ចឹងអ្នកដើរត្រូវតែខំដើរដើរដោយខ្លួនឯងព្រះសម្មាសម្ពុទ្ធបានចង្អុលចង្អុលប្រាប់ឲ្យថានោះផ្លូវកណ្ដាលដែលសូប្រែមិញហ្នឹងអុជុបដេបាណោភៈវៈតោសាវកសង្ឃោប្រសង្ឃសាវៈនៃព្រះដ៏មានព្រះភាកលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិតាមគន្លងប្រណប់ក៏លោកកតរធរតែត្រង់ដល់ពេលណាថ្ងៃណាខែណាឆ្នាំណាគឺអាស្រ័យនៅលើពុទ្ធបរិស័ទទាំងអស់សំសំនេះជាបញ្ហាដែលលើកមុនដំបូងឲ្យជួនជាមួយនឹងគុណចាស់លើកធម៌4មក
ហើយក៏នឹកឃើញកន្លែងនឹងទៅក៏ដាក់4នឹងថែមទៀតឲ្យញោមបានបញ្ជាក់ថា4នឹងរហូតតាមដល់វាអើយមកដូចអត់តន់ទៅ5 6អីសោះដូចជាជក់ចិត្តអារម្មណ៍នឹង4នឹងរហូត4នឹងពីរោះហើយយើងស្គាល់ដោយគុណចាស់បានលើកអំពីបុគ្គល4ពួកពីម្សិលមិញអញ្ចឹងបើអត់បានដឹងថាឧក្ខៈនឹងយ៉ាងម៉េចវិបច្ចៈនឹងយ៉ាងម៉េចនៃយានឹងយ៉ាងម៉េចហើយបតិបរមិយ៉ាងម៉េចអានឹងយើងបែងចែកអត់ត្រូវទេឲ្យតែឃើញអញ្ចឹងទៅថាសុទ្ធតែជាបុគ្គលបានប៉ុន្តែមិនងាយព្រោះហេតុអីព្រោះព្រះអង្គចង្អោលផ្លូវតាំងពីព្រះអង្គបានត្រាស់ដឹងនៅក្រោមដើមពោធិព្រឹក្សហើយក៏បាននិមន្តយាងទៅប្រោះបញ្ចវគិ្គយ៍ភិក្ខុរហូតដល់ទៅបញ្ចវគិ្គយ៍ភិក្ខុនោះណាត់គ្នាថាអង្គទទួលប្រហែលប្រពុតហើយណានៅបញ្ចវគិ្គយ៍នឹងណាត់គ្នាអញ្ចឹងទីណាថាគុំទៅទទួលយើងរៀបចំអីវ៉ាន់ទុកមានអាសនៈមានទឹកលៀងក៏បាទមានអីសពបែបបើព្រះអង្គចង់ចូលមកគុំក៏គុំទៅបណ្ដាការៈទទួលដោយពីមុនគុំព្រោះខាងកាលពីមុននោះព្រះអង្គខំប្រឹងធ្វើទុក្ករកិរិយានោះដោយលំបាកក្រៃលែងមិនបានសម្រេចអស់6ឆ្នាំឥឡូវព្រះអង្គមកទ្រង់ជាប់ជំពាក់ថាអញ្ចឹងថាអូពេអញ្ចឹងថាជាប់ជំពាក់នៅរស់អាហារនឹងយើងបាច់ក្រោកទទួលទៅបើភ្លេចកាលនោះឯងនេះទីឲ្យថាព្រះអង្គបានត្រាស់ប្រកោតដូចនេះថាលើកដៃតែមួយទៀតថាព្រះអង្គបានត្រាស់អុយស្រាប់តែដល់តែពេលទីបំផុតភ្លេចខ្លួនដោយសារតែរឿងអាហារបរិភោគនឹងឲ្យដល់ព្រះអង្គទ្រង់ទៅដល់មកហើយមានអីញោមភ្លេចអស់អាពាក្យបដិញ្ញាគ្នានឹងណាស្រាប់តែខ្លះទៅរត់ទៅទទួលបានខ្លះទៅរត់ទៅវាយបង្គំព្រះអង្គមុនព្រះអង្គគង់លើអាសនៈណាក៏ទៅអញ្ចឹងដោយអំណាចជាប្រពន្ធជាម្ចាស់នៃយើងណាអញ្ចឹងបានខាងដើមនេះមកចង់បញ្ជាក់ពីការដែលព្រះអង្គបានត្រាស់ដឹងព្រះអង្គទាំងអោផ្លូវឲ្យបានបញ្ចវគិ្គយ៍ភិក្ខុទាំង5អង្គរួមទាំងទេវតារាប់មិនបានប្រមាណមិនអស់នឹងបានសម្រេចមុនគេគឺប្រកោនដញ្ញាគឺប្រសោតាបតិផលនឹងឯងហើយក្រៅពីនឹង4អង្គទៀតមិនតន់ទេលុះតល់តែក្រោយមកទៀតព្រះអង្គទ្រង់ត្រាស់សម្ដែងអនត្តលក្ខណៈសោជាអូជាហែរៀងរៀងទៅក៏មិនយូរប្រមាណក៏បានសម្រេចជាព្រះអរហន្តគ្រប់ទាំង5ព្រះអង្គនឹងទៅសូមអនុមោទនីជ្រះថ្លាមនុស្សកាលនោះបានតែមួយឲ្យទេវតារាប់បានប្រមាណមិនអស់ដល់ថ្ងៃទី5បានគ្រប់5ព្រះអង្គហើយផ្លូវដែលព្រះអង្គបានត្រាស់សម្ដែងនៅក្នុងធម្មចក្រហើយណៅពួរនឹងមិនគូថាតែកាមសុខាលិកានិយោគោមិនគូគឺវាប្រព្រឹត្តទៅដោយកាមទាំងឡាយនឹងជាប់ជំពាក់ក្នុងកាមនឹងទី1ទី2អត្តកលនឋានយោគធោតឹងដែលតថាគតបានធ្វើហើយវាមិនបានសម្រេចឥឡូវតថាគតបានដើរទៅក្នុងផ្លូវមជ្ឈមាបដិបទាគឺអខង្គទីកមៈទាំង8នោះបានឃើញច្បាស់នៅទុកសមុទយៈហើយនឹងនិរោធមគ្គនឹងឯងហើយបានប្រកាសនៅធួនឹងឯងដល់បញ្ញវគិ្គយ៍ភិក្ខុរួចទៅក៏បានប្រយោជន៍ប
្រយុះអីហោហែសម្លាញ់ប្រយុះទៅបានតតរហូតធ្លាក់ទៅដល់អកិយាសិស័កប្រទេសនោះប្រំតបោះ1000អង្គហោហែយ៉ាងនឹងក្រុមសិក្ខាបណ្ដឹងបន្តិចហើយទាញមកក្រោយវិញដើម្បីឲ្យពុទ្ធបរិស័ទនឹងដើរទៅក្នុងផ្លូវនឹងផ្លូវនឹងគឺឈ្មោះថាពោធិបក្ខយធោប៉ុន្តែឈ្មោះថាពោធិបក្ខយធោហ្នឹងយើងរាប់តាំងពីដើមទៅមានសតិប្បដ្ឋាន4សមបធាន4អតិបាត4ឥន្ទ្រី5ពលៈ5ពោជង្គៈ7បានដល់អថង្គមៈ8ហ្នឹងហៅថាពោធិបក្ខយធោធោនោះតើបើបុគ្គលបានរៀនបានសូត្រណាទន្ទឹងឬក៏បដិបត្តិតាមនឹងអាចបានត្រាស់ដឹងដែរនឹងព្រះអង្គបញ្ជាក់ឲ្យយើងទាំងអស់គ្នានឹងថាផ្លូវនេះដែលតថាគតបានដើររួចហើយទើបតថាគតចង្អុលប្រាប់អ្នកដតីឲ្យដើរទៅតែត្រង់ដើរទៅមិនដើរទៅមិនមែននៅលើព្រះសម្មាសម្ពុទ្ធព្រះអង្គបង្ខំទាញអូសដៃទៅយ៉ាងនេះយ៉ាងនោះទេគឺនៅលើចិត្តរបស់យើងទាំងអស់គ្នាថាតើគួរដើរឬក៏មិនគួរដើរព្រោះដើរទៅដល់កន្លែងនោះឈ្មោះថាបារំជាត្រើយខាងនីរួចផុតរួចផុតអំពីអសប្បរោះរួចផុតអំពីអវិជ្ជារួចផុតអំពីនិវរណៈរួចផុតអំពីភវៈតណ្ហារួចផុតអំពីអនិន្ទ្រីទាំង5រួចផុតអំពីអសតិសម្បត្តិញ្ញារួចផុតអំពីអយោនិសោមនសិការៈរួចផុតអំពីអសតិយៈគឺការមិនជឿនឹងរួចផុតអំពីអសធម្មសវណៈគឺការបានស្ដាប់ធម៌រឿយរឿយនឹងក៏រួចផុតដោយសារអីដោយសារតែព្រះអង្គទ្រង់ប្រាប់ឲ្យយើងបានដើរហើយមួយចុងក្រោយនឹងបរិបោឲ្យពេញបុគ្គទៅគឺអសតពុរេស័កសំសេវៈដល់តែព្រះអង្គចង្អោលប្រាប់ផ្លូវឲ្យយើងដើរហើយផ្លូវណាមិនដើរនឹងវានៅលើយើងញោមណាមិនមែននៅលើព្រះអង្គបង្ខំថាមកនេះឯងត្រូវតែដើរអីអត់ទេវានៅលើយើងតើចង់រួចផុតទុក្ខទេដល់ចង់រួចផុតទុក្ខវាត្រូវមកចូលសាយគប់ជាមួយសត្វបរោះណាសត្វបរោះវាស្គាល់ហេតុស្គាល់ផលស្គាល់កាលស្គាល់ពេលស្គាល់វេលាស្គាល់របស់គូចម្រើនស្គាល់របស់គូលះបង់ចឹងហើយទី2នោះកាលណាបើបានសែកគប់នៅសប្បុរសល្អបរិបូរពេញបរិបូរហើយបលីថាបារិបូរឹងពេញបរិបូរហើយញ៉ាំងឲ្យពុទ្ធបរិស័ទនឹងបានចូលមកចិត្តស្និទ្ធក្នុងការស្ដាប់នៅព្រះសទ្ធម្មសត្វធម្មសវណ្ណៈនឹងអញ្ចឹងហើយដល់ឲ្យបានស្ដាប់នៅព្រះធម៌ហើយក៏បរិបូរពេញឡើងទៅទៀតរហូតដល់ធ្វើឲ្យសទ្ធិយៈឬក៏ហៅថាសទ្ធាជឿកម្មជឿផលជឿវិបាកនិងផលរបស់កម្មជឿថាព្រះសម្មាសម្ពុទ្ធពិតជាបានត្រាស់ដឹងនៅព្រះធម៌ពិតប្រកបមែនលោកការជឿប្រកបយ៉ាងនេះហើយក៏ពេញបរិបូរឲ្យធ្វើទុកក្នុងចិត្តត្រូវឈ្មោះថាយោនិសោមនសការបតថាណាធ្វើទុកក្នុងចិត្តត្រូវថាខណ្ឌ5មិនស្អាតខណ្ឌ5មិនទៀងខណ្ឌ5ជាទុកខណ្ឌ5មិនមែនជារបស់ខ្លួនឡើយកាលណាបើយោនិសោមនសការៈនឹងពេញបរិបូរទៅហើយ
សតិនិងសម្បជញ្ញៈរលឹកត្រូវសម្បជញ្ញៈដឹងរឿងត្រូវតែគួរធ្វើគួររលឹកគួរនិយាយគួរមិននិយាយជាដើមឡាក់ចឹងទៅហើយបានសតិសម្បជញ្ញៈពេញបរិបូរហើយញ៉ាំងឲ្យឥន្ទ្រីទាំង5នឹងកាន់តែជ្រះថ្លាឡើងថែមទៀតគឺសតិឥន្ទ្រីសធានឹងឯងសតិឥន្ទ្រីសតិនឹងឯងវិរិយឥន្ទ្រីជាយាមនឹងឯងសមាធិឥន្ទ្រីគឺសមាធិស្ងប់ស្ងាត់នឹងឯងបញ្ញឥន្ទ្រីគឺជាបញ្ញាដែលលះបង់នៅអាសវៈធម៌ទាំង4បានខ្លះមិនទាន់បានខ្លះយ៉ាងណាទៅតាមមគ្គថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3ថ្នាក់ទី4គឺលះដោយមិនមាននៅសេះសល់អាសវៈណាមួយឡើយលុះពេលណាឥន្ទ្រីនឹងបានពេញបរិបូរហើយសុចរិត3គឺមានកាយសុចរិតនោះក៏ល្អវគ្គជ័យសុចរិតនោះក៏ល្អមគ្គោសុចរិតនោះក៏ល្អគិតធ្វើអ្វីវិញមិនបៀតមិនបៀនដល់សត្វទាំងឡាយទេមានតែករណាមេត្តាមុទិតាចំពោះសពសត្វឲ្យបានយល់ឲ្យបានដឹងអំពីធម៌ដ៏បរិសុទ្ធនឹងផងលុះសុចរិតធម៌ពេញបរិបូរហើយពេញបរិបូរហើយក៏ចាប់ផ្ដើមកើតឡើងសតិបដ្ឋានឬក៏ពោឈង្គៈមុនក៏បានពោឈង្គៈទាំង7ហ្នឹងគឺជាធម៌ដ៏ល្អបរិសុទ្ធធ្វើឲ្យយើងបានសម្រេចឃើញជាច្បាស់ដោយខ្លួនឯងឥតជឿឥតស្ដាប់បុគ្គលដទៃណាមួយនោះក៏ទេគឺដឹងឃើញច្បាស់ដោយខ្លួនឯងហើយកាលនោះក៏អញ្ចឹងអាកាលិកោកាលណាដែលយើងបានធ្វើហើយសន្សំហើយបប្រតិបត្តិហើយឲ្យស្រាប់តែសតិប្បដ្ឋាននឹងក៏កើតច្បាស់មកតែម្ដងគឺកាយានុបស្សនាសតិប្បដ្ឋានត្រឹមតែកាយគឺដង្ហើមខ្យល់ចេញចូលនឹងទ្វារទាំងឡាយមាន6ហើយម្យ៉ាងទៀតគឺសុទ្ធតែជាធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ដែលជាធាតុមិនដឹងបរោះបកុលឯណាប្រឡាក់ដោយលាមកក្តីហើយទៅលៀងនៅទឹកទឹកក៏មិនដើរត្អូញត្អែថាទេវើយអញធំក្លែងស្អុយណាក៏មិនថាជីកកនៅលាមកដល់អាក្រក់នៅក្នុងស្រែក្តីភ្លឺស្រែដំបូកក្តីដីក៏មិនដែលមានថាចង់បន្តបងផ្លូវក្រោមភីសភូមិយ៉ាងណាខ្យល់ក៏គេក៏អត់មានស្ដីថាទេអញកំពុងតែដកដង្ហើមល្អណាស់ជាអាឯងបន្តបងមកធ្វើស្អីក៏មិនថាហើយភ្លើងនឹងក៏អញ្ចឹងញោមើយករបស់អីទៅដាក់ខ្មោចនីក៏ដោយខ្មោចខ្មែរក៏ដោយខ្មោចអ្នកណាក៏ដោយតែដល់5 20នាទីឆេះមាត់អស់នៅសល់តែម្សៅគឺធាតនឹងយកទៅចោលទៅប៉ុណ្ណឹងមិនហ៊ាននឹងទុកក្នុងផ្ទះនោះផងខ្លាចធាតនឹងមកតាមលួងសុំនេះសុំនោះទៅមិនដឹងគេចែកឲ្យទៅឯណាព្រោះទ្រព្យសម្បត្តិទាំងឡាយអញចែកឲ្យកូនអស់ហើយអើយម៉ែវាកុំមកនិយាយអញកាលពីនៅរស់ឲ្យគ្នាឲ្យខ្វិចដល់យកទៅដុតព្រឹកមកត្រូវជាធាតស្រាប់តែខ្លាចគ្នាទៅវិញទៅមកអត់ហ៊ានបើកទ្វារដើរថយក្រោយដោយអាត្មាកាលពីទូចញ្ញុំពេលណាឲ្យទៅលឺគេថាខ្មោចនឹងអត់ហ៊ានដើរទេត្រង់គឺបែរខ្នងទៅហើយមិនដឹងជាទៅណាទេឡើយចាំដើរចំកើខុសអាកម្មទី1ត្រូវអាទី2ផ្លត់មកខ្ទេចអស់ខ្មងជើងព្រោះតែខ្លាចកាន់តែនៅលងងដល់តែពេលយើងបានដឹងសពគ្រប់អស់អញ្ចឹងទៅបានយើងដឹងថាអូដីទេតាដីហើយដីនឹងកាលដែលពីនៅក្មេងនឹងពេលលេងដីដល់តែអាយុពេញវិញនឹងគាត់នៅតែលេងដីដល់តែធំតិចទៀតហើយមានដីក៏លេងដីដល់តែចាស់តិចទៅក៏លេងដី
ដល់អាទីបំផុតដីមកកញ្ចប់ទៅប៉ុណ្្នឹងហើយអត់មានបានអីចឹងបានព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់នឹងឲ្យយើងទាំងអស់គ្នាខំប្រឹងដើរឲ្យត្រូវផ្លូវព្រោះផ្លូវដែលបានរៀបរាប់ហើយមានផ្លូវធូរផ្លូវតឹងផ្លូវកណ្ដាលដែលឲ្យយើងទាំងអស់គ្នារួចចាកផុតទុក្ខបានដល់អាទីបញ្ចប់គឺវិជ្ជាកើតឡើងហើយឃើញទេទី10វិជ្ជាកើតឡើងហើយបញ្ញាកើតឡើងហើយអីទៀតពលឺភ្លឺស្វាងក៏កើតឡើងហើយគឺនេះញោមមើលកើតចឹងណានៅពេលណាដែលយើងបានឃើញថាអ្វីទាំងអស់ក្នុងលោកនោះសុទ្ធតែជារបស់មិនស្ដាប់បង្កប់អ្នកណាសំបីតែខ្លួនវានឹងអត់ទេប្រកបវាថាអញចង់ទៅឥឡូវថាទេចាំបន្តិចទៀតព្រោះម៉ោងនេះគឺមិនទាន់សូវទេដល់ម៉ោង6អាខ្លះម៉ោង6លឿនបន្តិចអីមកដល់អញ្ចឹងទៅពូវល់វល់ណាញោមមួយថ្ងៃនឹងមិនដឹងទៅធ្វើស្អីខ្លះទេប្រពុតព្រះអង្គម្ចាស់ហើយណាជាប់រវល់កិច្ចការងារនៅឯខាងគេនោះមកដល់ទៀតជាប់កិច្ចការជាមួយកូនជាមួយប្តីជាមួយម្ដាយជាមួយឪពុកអីហោហែតម្រង់ដកឃ្លាមកបានស្ដាប់ពធម្ដងដឹងថាដូចជាអូអាស្រ័យអូរស័យមែនអូអាស្រ័យដូចជាអូរស័យប្រច្រាស់ចុងអញ្ចឹងអញ្ចឹងតឹងអូតឹងតឹងអឺតាមអញ្ចឹងហើយដល់វិជាកើតឡើងគ្រប់គ្រាន់ហើយវិមុតប្រែថារួយរួយអីនោះរួយគឺឆ្លងលោកនេះឯងទៅដល់ត្រូវនាយដែលយើងកំពុងតែធ្វើដំណើរទាំងអស់គ្នានេះណាចេញពីត្រោយអាយទៅតាទៀកវាស្ទើចៅទូកទៅវិញទៅប៉ះខ្យល់វឹកលិចតិចត្រង់ដល់ស្ដារទូកនឹងបានឡើងទៅម្ដងទៀតអង្គខ្វែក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 ទៅដល់ទៀតស្ដាប់តែមានអាត្រីឆ្លាមនោះមកគប់វឹកចំអាក្តារទូកនឹងលិចវូមកភ័យយកទឹកច្រើនមិនគិតទេទៅគិតអាទឹកតិចមិនដឹងជាធ្វើម៉េចព្រោះអាទឹកតិចដាក់អាទឹកច្រើនមកពីទូកនឹងវាលិចញោមអញ្ចឹងធ្វើម៉េចទៅក៏ឌូសអាទឹកក្នុងទូកនោះបាក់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 ចេញទៅក្រៅទៅអានឹងសុភាសិតអញ្ចឹងហើយពុទ្ធបរិស័ទអើយយើងទាំងអស់គ្នាភ័យគ្រប់តែគ្នានឹងមិនតែញោមទេអាត្មាក៏ទៅភ័យដែរគុណចាស់ក៏ទៅភ័យដែរមិនដឹងជាថាម៉េចទេប្រហែលថ្ងៃទៀតតទៅមុខទៀតមិនដឹងជាម៉េចទេពុទ្ធបរិស័ទត្រឡប់ទៅទីវិញវិញនិយាយពីអាត្មាវិញមានប្រពុតជាប្រធានអាត្មាដូចជាមានបរំជាមួយនឹងពុទ្ធបរិស័ទមិនធម្មតាមែនណាពេលទៅយប់បន្តិចឲ្យតែថាយប់បន្តិចពេលទៅទៀតនឹងអាត្មាបរំអូយបរំថាអូអងឯងសូមឲ្យបានដីសុខដីចម្រើនប៉ុណ្ណាពុទ្ធបរិស័ទទាំងអស់គាត់ភ័យឯអ្នកខ្លះនោះគាត់ថាអីទេយើងវាអីទេចូលទៅនឹងហើយវាត្រូវហើយប៉ុន្តែត្រូវប្រយ័ត្នភ្នែកមើលឲ្យតិចស្ដាប់នឹងហើយហើយងាកឲ្យមើលលិចមើលកើតមើលក្រោយមើលមុខប៉ុន្តែដល់ពេលឧបសគ្គដូចគុណចាស់ដែលស្អល់មិញហ្នឹងថាឧបសគ្គប្រជុំដល់ព្រឹកអត់អាចຕົកបានទេអត់អាចຕົកថាទេកុំតន់មកអីថ្ងៃហ្នឹងចាំអញទៅដល់ទីសិនចាំកើតចេះកើតចុះអត់បានអញ្ចឹងរឿងឧបសគ្គដែលរារាំងយើងហ្នឹងមកអំពីបញ្ញខណ្ឌវិមានបានវិមានឧបសគ្គនឹងឡើងភ័យតោហ្នឹងក៏មានព្រោះខណ្ឌ5នឹងដែរចឹងនៅក្នុងអនិច្ចានុបស្សនាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងឲ្យយើងពិចារណារឿយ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 ចឹងទៅដល់តែឃើញច្បាស់រឿយរឿយចិត្តនឹងក៏នឿយណាយរូបស្មឹងពេកនិពិនតតេនឿយណាយនឹងការឃើញរូបផងណាហើយសោតៈនឹងក៏អញ្ចឹងដែរតិចដែលយើងបានលឺសម្ដែងនឹងក៏នឿយណាយទៅសោតៈស្មឹងពេកនិពិនតតេ
ឃ្លៀនណាស្មឹងពេកនិពិនតតិហូហែងចឹងទៅជីវហាយៈរះសាយៈពេកនិពិនតតិនឿយណៃក្នុងអតាតផងនឿយណៃក្នុងរស់ផងនឿយណៃក្នុងកាយនឿយណៃក្នុងផោតថាពៈពលត្រូវផងនឿយណៃក្នុងការដឹងនឹងនឿយណៃក្នុងធួទាំងឡាយគ្រាន់តែកើតឡើងហើយក៏វិនិច្ឆ័យបានទៅនោះផងដែរចឹងទៅកាលបើនឿយណៃយ៉ាងនេះហើយអាសវៈក៏ចាប់ដើរថយបន្តិចម្ដងបន្តិចម្ដងអាសវៈ4ហ្នឹងចង្កាន់លះបាន2ចឹងទៅចង្កាន់លះបាន1ទៅទៅតាមកម្លាំងនៃអរិយមគ្គគឺបញ្ញាកើតឡើងភ្លឺច្បាស់ដែរមិនស្គាល់ភ្លឺច្បាស់ដែរដូចជាពាក្យថាអុខេតៃនោះបុគ្គលជាដើមចឹងកាលណាបានស្ដាប់ធម៌ហ្នឹងហើយសូមបីតែមួយគាថាហ្នឹងក៏បានផុតចាកអាសវៈព្រឹកទៅបាត់ដំណាលគ្នាជាមួយនឹងបានយល់នៅធัวដែលព្រះអង្គសំដែងដូចជាម្ដាយរបស់ព្រះកុមារកស្សបៈអញ្ចឹងអង្ការដែលនៅមិនទាន់បួសយូរមកហើយអត់ដឹងថាខ្លួនមានគួរទេហើយស្រាប់តែតម្រាំបានសុំប្តីមកបាននឹងវាភ្លេចអត់បានដឹងថាមានគួរប្រមាណខែប្រមាណខែដល់ទៅពេលបួសក្នុងសំណាក់ព្រះទេវទត្តមិនយូរប្រមាណគួរវាយន្តធំធំទៅធំទៅស្រាប់តែពិខោតសំទៅប្រាប់ទេវទត្តទេវទត្តថាបើអញ្ចឹងផ្សឹកចោលមើលអត់គិតតែគ្នាខំប្រឹងយូរយារណាស់មកហើយតម្រាំនឹងបានបួសសុំដីមកហើយដល់បួសដោយសទ្ធាជ្រះថ្លាស្រាប់ទៅគួរនៅកើតឡើងចោលពិខោតនៃថាចេះចេះចេះទីអីថាអត់ទេខ្ញុំព្រះអង្គមិនបានបួសជាមួយនឹងទេវតាឯងថាអញ្ចឹងហ្មងខឹងខឹងហើយមិនរឿងនឹងមិនវិនិច្ឆ័យអីអូច្បាស់លាស់ថាមានគួរនឹងទីត្រឹមណាពីកន្លែងណាមកអីអត់ស្រាប់មកចោលប្រកាន់ពិខុនៃនៅក្នុងពេលដែលបួននឹងបានពិខុនៃនឹងដើរមកតម្រង់វត្តមកហ្មងយូណាតម្រង់វត្តមកមករួចព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធជ្រាបហើយប៉ុន្តែទៅរូបព្រះនាងវិសាខាទៅរួអ្នកណាដែលចេះវិន័យអីហ្នឹងក៏មកពិចារណាវោះវែងមើលទៅដឹងថាអូកាលនោះវាមកមានក្រគួរហ្នឹងតាំងពីនៅឯនោះម្លេះហើយអញ្ចឹងទៅបានឲ្យនាងហ្នឹងនៅក្នុងសំណាក់ពិខុនៃទៅហើយមិនយូរប្រមាណក៏បានប្រសូតព្រះកុមារកស្សបៈនឹងឯងយូរមកឲ្យពេលឆ្នាំស្ដេចយកទៅចិញ្ចឹមពេលឆ្នាំសូមមកបួសហើយបួសបានសម្រាប់ព្រះអរហន្តយើងមើលហើយម្ដាយនឹងដឹងមកទេអាត្មាមិនដឹងនិយាយថាបើយូរមកឲ្យពេលឆ្នាំហើយម្ដាយនឹងថានឹកអូយនឹកកូននោះណានឹកកូននោះស្រាប់តែថ្ងៃមួយនឹកកូនបិណ្ឌបាតណាកូនបិណ្ឌបាតមកនាងនោះឃើញច្បាស់អញ្ចឹងថានោះហើយព្រះកុមារកស្សបៈកូនអញឲ្យទៅឈួពាំងផ្លូវសាក់សួរនឹងប្រុងទាំងនឹងលើកូន3ញោមណាណាអត់អាការស្លាញ់នឹងអត់គិតថាមិនអាម៉ាទេដល់អញ្ចឹងទៅព្រះមហាកស្សបៈលោកមានប្រទេរថាមិនកាន់តែប៉ុណ្្នឹងមេត្តាបណ្ដាច់ចិត្តដែរមើលថាអញ្ចឹងថាចឹងញោមហើយញោមទាំងអស់គ្នាគិតមើលបើសិនជាកូនថាឲ្យអញ្ចឹងមិនដឹងវិញហ្នឹងសំដីឲ្យពនាងថាតែលោកកូនថាម៉េចថាម្ដងទៀតវាដូចហឹងញោមស្ដាប់វាមិនបានអាពាក្យហ្នឹងណាម្ដាយស្រឡាញ់កូនខំប្រឹងប្រែងមិនបានសម្រេចមគ្គផលក៏ដោយសារតែកូនហ្នឹងនឹកកូនទាំងយប់ទាំងថ្ងៃវាស្ដាប់ទៅជួបថាប្រុងនឹងលើកអោប3កូនថើបស្ដាប់តែកូនមកថាមេត្តាប៉ុណ្ណឹងក៏មិនដាច់ចិត្តដែរពីដងណាដួលក្រឹបហ្មងយូរមកលើកគ្មានណាលើកទេដួលក្រឹបនឹងហ្មងណាដល់ដួលក្រឹបអញ្ចឹងទៅក៏អត់ហ៊ានបែរមើលលោកកូនទេបែរមុខចេញអញ្ចឹងទៅហើយក៏ក្រោបក្រេះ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 ទៅហ្នឹងហើយទៅបាត់អញ្ចឹងទៅហើយមិនយូរទេញោមយូរកន្លែងនឹងឯងមកពិចារណាយូរត្រង់ណាកន្លែងទៅចោះជំពាក់នឹងហើយតើតែធ្វើឲ្យអញនឹង
អញនឹងនៅតែនឹកនៅតែលឹកគោនឹងអត់បានសម្រេចមគ្គផលទេដោយសារតែអាការនឹកអាការស្រឡាញ់នឹងណាញោមពិចារណាកន្លែងនឹងណានឹកផងស្រឡាញ់ផងណាបើសិនជាមានទូរស័ព្ទដោយសម័យនេះអាស្មានថាគ្មានបានទៅបិណ្ឌទេលោកគោនៅខលសួរទៅរហូតនឹងបើណាសម័យនោះក៏អត់មាន Facebook អត់មានអីនឹងអញ្ចឹងទៅស្កាត់តាមរកគោនឹងអញ្ចឹងមានណាមិនយូរប្រមាណក៏បានសម្រាប់ជាព្រះអរហន្តីទៅអញ្ចឹងណាមើលបើទៅជារឿងដែលស្រឡាញ់នឹងកាត់ចិត្តដាច់ព្រឹកស្រាប់តែបានមគ្គផលរួចផុតចាក់ទុកនឹងគួរឲ្យយើងអស្ចារ្យពិចារណានឹងសិតតែជារឿងដែលសន្សំបារមីដោយគុណចាស់លើកពីថ្ងៃមុនអញ្ចឹងណាមិនតិចទេយូរហើយច្រើនណាស់ហើយដើម្បីយកមកបំពេញនៅក្នុងពុទ្ធសាសនាមួយណាអង្គណាដូចជាចាប់ដើមពីអង្គ28អង្គអីអញ្ចឹងមកហូរហែអញ្ចឹងដូចប្រសម្មាសម្ពុទ្ធព្រមគ្រូនៃយើងដែលព្រះអង្គបានព្យាករពីប្រពុទ្ធពីបង្កមកអញ្ចឹងណាមួយយូរត្រង់បានមកដល់បានជាប្រពុទ្ធនឹងហើយសាវកនឹងត្រឹមតែមួយសែនទេហើយព្រះបច្ច័យកពុទ្ធនឹងបាន2សែនអញ្ចឹងទៅហើយសាវកនឹងតែមួយសែនអីអញ្ចឹងទៅនឹងទៅតាមកម្លាំងដែលសាវកនឹងតាំងចិត្តអធិដ្ឋានឲ្យបានជាសាវកអង្គនេះសាវកអង្គនោះផ្នែកនេះផ្នែកនោះចឹងទៅតាមនឹងទៅយើងដូចគ្នាដែរព្រោះយើងអត់ដែរបានដឹងថាសាវកក្តីមិនសាវកក្តីយើងជាអ្នកបានតាំងចិត្តអធិដ្ឋានពីមុនមកយ៉ាងណាយ៉ាងណាអីទេតែបច្ចុប្បន្ននេះបានបញ្ជាក់ឲ្យយើងឃើញថាទោះបីជារត់មកដល់ក្នុងប្រទេសគេនឹងយូរហើយយ៉ាងណាវាមានវិបត្តិអីយ៉ាងម៉េចយ៉ាងម៉េចក៏បានមកជួបតនឹងពុទ្ធសាសនាតហោហែមកសិក្សាបន្តិចបន្តួចទៅដើម្បីជាទ្រព្យសម្រាប់យកទៅតាមផ្លូវនោះណាទៀនហ្នឹងក៏ជាទ្រព្យសម្បត្តិដ៏ល្អសិលហ្នឹងក៏ជាទ្រព្យសម្បត្តិដ៏ល្អហើយភាវនាដែលហៅថាអបរបរចេតនាបុណ្យទោះបីជាធ្វើម្ដងយ៉ាងណាក៏ដោយក៏ត្រូវតែនឹករលឹកឲ្យរឿយរឿយអញ្ចឹងទៅវាជាឧបការៈគុណនាំឲ្យយើងហ្នឹងបានទៅសម្រេចនៅទីទាំងពួងដែលយើងបានតាំងចិត្តប្រាថ្នាហើយហើយបន្តអំពីកិច្ចដែលយើងទាំងអស់គ្នាបានដឹងអំពីអាហារក្តីបានដឹងអំពីការពេញបរិបូរដោយការសេពគប់ល្អមិនសេពគប់ល្អក្តីមិនមែនបុគ្គលណាបង្ខំទេញោមគឺទៅហ្មងទៅដោយខ្លួនឯងអញ្ចឹងទៅបើថាពេញចិត្តខាងអីវាទៅខាងនឹងអញ្ចឹងទៅពេញចិត្តខាងអីវាទៅខាងនឹងដូចអាពីនៅរៀនពេញចិត្តវាយគេវាយតែគេតរហូតអញ្ចឹងទៅវាយបោចសក់គេរហូតដល់យងយងរៀបជាប់មួសិនតពាកសក់ពាកអីបើទីផុតឃើញតសក់រហូតចឹងហើយគុណចាំតែឃើញទេឃើញតអាត្មារហូតនឹងបេះចេញមកចង្កល់ដល់ក្នុងមាត់អីនោះឆ្កឹះចេញមកហួចអញ្ចឹងទៅអានឹងបាបកម្មឲ្យផលដល់ពេលណានឹងហើយរួមទុកនៅក្នុងទៅមិនដឹងជាទៅថាម៉េចអីគេបើឯងនឹងបានធ្វើខូចតាំងដើមអញ្ចឹងមកនឹងអញ្ចឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនឹងព្រះអង្គគូលីមៀលកាលហើយសម្ដែងធួឲ្យព្រះអង្គគូលីមៀលបានសម្រេចសោតាហើយព្រះអង្គគូលីមៀលបន្លឺនៅឧទាននឹងខ្លួនព្រះអង្គទៅទៀតណាថាកាលពីមុនខ្ញុំបានធ្វើបាបខ្លាំងណាណាឥឡូវខ្ញុំបិទបាបនឹងហើយដល់បុណ្យដូចជាប្រចាំចេញផុតអំពីពពួកអញ្ចឹងហ่ะវាភ្លឺស្វាងរុងរឿងអញ្ចឹងហ่ะញោមណាបើពីមុនយើងបានធ្វើក៏ធ្វើទៅប៉ុន្តែថ្ងៃក្រោយតែយើងដឹងថាអពស់នឹងវាមិនចម្រើនទេព្រោះប្រាភវសោក៏បានស្ដាប់ហើយសោកនឹងឡើងស្អកក៏ឲ្យគុណម្ចាស់ក៏ខំប្រឹងអាថ្មានឹងក៏ប្រឹងឲ្យញោមញាតនឹងក៏ប្រឹងព្រឹកមិញនឹងបាត់សំឡេងអស់រីនៅសល់ញេញេញេអញ្ចឹងទៅអញ្ចឹង
ហើយបារាសោតនឹងសោតយើងយកមកគិតមើលថាតើវាម៉េចបារាហ្នឹងបរៈបរៈដតីដតីហ្នឹងវាមិនចម្រើនទេហើយមានពលមង្គលដ៏ឧត្តមឯណែអត់មានទីពឹងអ្នកណាទេកាលណាយើងប្រតិបត្តិនៅធម៌ដ៏ប្រសើរហើយធម៌នោះឯងដែលជួយបីបាច់រក្សាគុំក្រងយើងនៅក្នុងជាតិនេះមិនឲ្យទៅជាជាតិអីផ្សេងអបាយភូមិអីណាផ្សេងទេតែធ្វើបុណ្យឡើងទៅស្ថានសួគ៌បុគ្គលណាធ្វើបាបរមែងទៅកាន់នរកអាហ្នឹងនៅក្នុងតាស្មាករិយកល្យាណណឹងមានប្រែហើយហូបហែយើងរៀនសូត្រអីសពសពដងមកអញ្ចឹងអញ្ចឹងសង្ខេបធួ10ខាងអកុសលសង្ខេបធួ10ខាងកុសលតែប៉ុណ្្នឹងអញ្ចឹងនិយាយអំពីសព្វពីសង្វរៈសូត្រ6ម្ដងចេះក្រៃលោកថ្ងៃក្រោយបានឡើងប្រទេសទៀតចឹងនិយាយហើយយើងទៅដើម្បីរៀបរៀងការពារនៅវិបត្តិឧបទ្រពចង្រៃគ្រប់យ៉ាងកើតឡើងយ៉ាងណាយ៉ាងណាពុទ្ធបរិស័ទទាំងអស់ក៏3សិក្សាហ្នឹងក៏3សិក្សាពុទ្ធមកបានមើលមិញមិនច្បាស់បានជាច្រឡំមកក្រៃលោកអានទៅខុសអីវាបាបចឹងទៅក៏អានឲ្យពុទ្ធបរិស័ទស្ដាប់តិចតិចហើយនឹងប្រែកតមេចភិកវេអាសវាសង្ឃរាបហាតាពីនៅក្នុង310លេខ20ទំព័រ30គឺបានន័យថាអាសវៈទាំងឡាយនឹងកើតឡើងមិនបានព្រោះការសង្រួមសង្រួមដោយបាននិយាយមិញអញ្ចឹងហើយប៉ុន្តែក្នុងទីនេះសង្រួមនៅទ្វាភ្នែកជាច្រមុះអណ្ដាកាយចិត្ត6ណាអញ្ចឹងណាអ្នកចក្ខុនទ្រីសោតិនទ្រីធាននិនទ្រីជីវហិនទ្រីកាយយិនទ្រីមនិនទ្រីហ្នឹងឯងសូត្រទៅព្រោះណារំចាស់សូត្រថ្ងៃមុននៅព្រោះហ្នឹងអិនទ្រីអិនទ្រីហ្នឹងបានន័យថាធំមេអិនទ្រីហៅឆក់អីគេដែរណាអិនទ្រីធំហ្នឹងគឺថាកាលណាដែលភ្នែកឃើញរូបអាហ្នឹងឈ្មោះថាអិនទ្រីគឺបានឃើញរូបហើយកើតចក្ខុវិញ្ញាណឡើងក៏ត្រូវការប្រាថ្នាចង់បាននៅរបស់មនុស្សនោះចឹងទៅលក្ខចឹងហើយទី2នោះគឺបដិសេវនាការសេពសេពនឹងសេពអីមិនមែនទៅសេពអីណាទេគឺប្រើប្រាស់នៅបច្ច័យទាំងឡាយ4ដោយប្រសងលោកប្រើប្រាស់នៅអាហារបិណ្ឌបាតក្តីចៃវរៈស្លៀកតំដប់តមកលាស់នឹងអីអញ្ចឹងទៅហើយសេនាសេនៈនឹងគឺកលែងបន្ទប់អីអញ្ចឹងទៅហើយគិលានភេសជ្ជៈញោមឲ្យឆ្នាំអីព្រឹកមិញអញ្ចឹងទៅគុណចាស់នឹងបានញោមជួយឆុងដាក់ថែមថយអញ្ចឹងទៅដូចជាក្រន់បើអីអញ្ចឹងទៅអីលេខខ្លួនឯងយថាបើតែខ្វះអា4នឹងហើយយ៉ាប់ហើយទាំងអស់គ្នានោះមានអ្នកណាម្នាក់អាចថាថេនៅបានទេអញ្ចឹងវាជារបបដែលយើងត្រូវស្ដែកប្រើប្រាស់តែមិនឲ្យជាប់ជំពាក់នៅព្រះអង្គសម្ដែងអញ្ចឹងថាកុំជាប់ជំពាក់អីបើវាជាទៅព្រោះរោគទាំងឡាយវាកើតពីអាហាររោគទាំងឡាយវាកើតពីអូតុកដៅវិជាតរោគទាំងឡាយកើតពីឈឺចិត្តចុកចិត្តបបាក់ចិត្តហើយរោគទាំងឡាយវាកើតពីកម្មទាំង4នេះដែលយើងទាំងអស់គ្នាទៅកត់3ដឹងថាបើរោគកើតអំពីកម្មហើយដូចជានាងរោហេណីអញ្ចឹងងាយទេរមាស់នោះម៉ែរមាស់ឪរមាស់នឹងអេះនឹងអេះបង្ហាញគេបង្ហាញឯងអញ្ចឹងរមាស់ខ្លាំងពេកហើយពិខុសដែលកើតខ្លួនអីអញ្ចឹងយល់មើលណាសត្វតែជារឿងបាបកម្មធ្ងន់ធ្ងរដែលបានធ្វើមកតែវាមិនតាន់ឲ្យផលមានអីថាផ្អែមផ្អែមដូចទឹកឃ្មុំអញ្ចឹងណាហើយស្រាប់តែដល់វាមកដល់ខ្លួនយើងជុំឯងបានស្រែករួចដូចជាទេវតាទៅបងព្រះអង្គចម្រើនខ្ញុំព្រះអង្គសូមថ្វាយរូបកាយដល់ព្រះអង្គណាបើឃើញហ្នឹងចំក្រោយដូចជាងន់តែមាននុបអីចឹងសបាយតែមួយផ្លេតទៅចាប់រំលោភពិខុណីនោះស្រាប់តែចេញផុតតែពីគាត់ដីមកយកមើលដីទ្រួបានណាផ្ទះប៉ុណ្ណាកំពស់ណាមានប្រមាណ100ចន់ទ្រួបានហើយមនុស្សយើងហ្នឹងបាន100ផោន200ផោនផងស្រាប់តែហែកបុតធ្លាក់ដុក
គុណចាស់បានទៅដល់បានធ្វើហើយអញ្ចឹងឆ្នាំនេះខ្ញុំកណាតាំងចិត្តម្ដងទៅមើលកន្លែងហ្នឹងណានេះម្ដងហើយព្រះទេវតាក៏អញ្ចឹងដែរនៅកន្លែងហ្នឹងដែរហើយព្រះនាងចេញចាអីហ្នឹងក៏អញ្ចឹងដែរប្រមាណអ្នកហ្នឹងឲ្យសពពុទ្ធអីហ្នឹងប៉ិនសពពុទ្ធនៅឆ្ងាយពីហ្នឹងអញ្ចឹងសុទ្ធតែជារឿងបាបកម្មធ្ងន់ធ្ងរដែលយើងធ្វើហើយយើងអត់ដឹងថាមិនអីទេណាណាមិនអីទេមិនអីទេដូចយើងជួបគ្នាព្រឹកនេះមិនបានជួបល្ងាចអញ្ចឹងណាមិនអីទេចាំដល់ពេលអញអាយុប៉ុណ្ណេះចាំអញទៅចាំរក្សាសិលចាំទៅធ្វើបុណ្យណាមិនអីទេស្រាប់តែដេកព្រឹកឡើងបាត់ឈឹងម្នាក់ទៅហើយតាំងឆោឡោហើយស្រាប់បាត់គេមានបានប្រាក់មុនថ្មីវាអញតិចទៀតទៅណាអត់ហូបអីរួចក៏ដេករៀងខ្លួនងើបឡើងដល់ទៅបាក់បាក់អត់ប្រាប់ម៉ាត់ស្រឡាញ់គ្នាតាំងពីក្មេងរហូតមកដល់ជំរំចេញពីជំរំមកដល់កាណាដានេះទៀតអត់មានលាគ្នាអីថាសុំទៅមុនអីចេះយកអត់ឲ្យគ្នានឹងវាអស់ចិត្តអីផងអត់ទេហើយស្រាប់តែពលឹមឡើងរឹងបដោអញ្ចឹងអញ្ចឹងពុទ្ធបរិស័ទទាំងអស់គ្នាកុំមានសេចក្តីប្រមាទអសព្រះសម្មាសម្ពុទ្ធព្រហ្មគ្រូជាម្ចាស់ទាំងអល់ហើយផ្លូវឲ្យយើងដើរឲ្យយើងដើរទាំងអស់គ្នាដើម្បីឲ្យរួចអំពីកណ្ដាប់ដៃរបស់មាមាហ្នឹងគឺខន្ធមាបាទមា5ហ្នឹងណារូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឲ្យវាផុតអំពីមួយទៀតកិលេសមា9កងធំធំហ្នឹងតាំងពីអាសវៈរហូតដល់សង្យោជនៈឯជាដើមហ្នឹងហើយទេវបុត្រមាទេវបុត្រមាហ្នឹងគឺថាមាមានមែនទែននៅក្នុងឋានទី6ហ្នឹងអញ្ចឹងហើយចុងក្រោយហ្នឹងមជ្ឈមាមាគឺសេចក្តីស្លាប់ឥតមានអ្នកណាម្នាក់តតាំងច្បាំងជាមួយមាគឺសេចក្តីស្លាប់នឹងបានទេសូម្បីតែចាស់ជរាដែលពុទ្ធបរិស័ទចាស់ហើយនេះក៏អញ្ចឹងដែរអត់ច្បាំងបានទេលៀបអីក៏ដោយឡាកមោក៏ដោយអាមិនឡាកមោក៏ដោយតែដល់តែចាស់ហើយជួញហើយចាស់ហើយជួញហើយតែត្រឹមតែត្រូមតែត្រឹបតែត្រកក្រោកឡើងអ៊ីអឺមុនក្បាលចុះក្រោកក្បាលឡើងលើអ្វីទៅតាមដំណើររឿងនៃបាបកម្មឲ្យផលអញ្ចឹងហើយទីបំផុតនៅសល់តែមកកញ្ចក់ដដែលទីដល់ញុំឲ្យមិនដឹងនិយាយថាម៉េចទេអាខ្លះក៏យកទៅចោលទឹកស្ទឹងដាក់ខ្លះក៏យកទៅចោលទៅលេគង់គីទៅហើយអាខ្លះក៏ទុកនៅវិចែកដីទៅហើយខ្លះទៅដាក់ក្រុមផ្លាំងព្រះទៅខ្លះទៅក៏សុំដីលោកធ្វើចែកដីកម្មសិទ្ធិខ្លួនឯងអញ្ចឹងទៅស្អេកស្កាស់មិនដឹងនិយាយថាស្អីដីសោះនឹងណាវាមានស្អីតែគុណនូបការៈដែលគាត់បានធ្វើលើយើងយើងត្រូវឲ្យគាត់ជុំគាត់នៅពេលដែលគាត់នៅរស់នេះបានវាប្រសើរចាំតែដល់គាត់ស្លាប់ទៅមិនដឹងនិយាយទៅកើតឯណាចុកទេបដិសន្ធិព្រឹកជុំកាលអកតេនឹងអូទៅកើតនៅប្រែតអញ្ចឹងទៅងាយណាស់មិនបានមកឥឡូវតែគេសួរសាពីរឿងនេះរឿងនោះតែឯងបានធ្វើបាបអីធ្វើអីដូចយើងចូលគុកអញ្ចឹងគេសួរតែអ្នកឯងធ្វើយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចតម្រង់ដោះស្រាយបានឯនោះធ្វើបន់ស្រាច់រួចឯនេះអត់តដែលអញ្ចឹងទៀតអញ្ចឹងពេលដែលម៉ែឪនៅរស់នេះណាទួយទៅកុំស្ដាយតិចម្ដងតិចម្ដងទៅដើម្បីឲ្យគាត់បានពិសារហើយឲ្យគាត់បានរីករាយដឹងថាការត្រេកអរចំពោះបុត្របានធ្វើហើយក្នុងឱកាសនេះទោះបីជាមិនបានតបមិនបានសងគុណក៏បានតបគុណដែរហ្នឹងអញ្ចឹងណាយកមកហ្នឹងទី2អត់ដល់ទី3ហ្នឹងអធិវាសនាអត់ធន់ប៉ុណ្ណឹងងាយទេអត់បានទេជាអត់បានទេជាអត់ទេដល់ពាក្យអោក្រាស់ទៅហើយនៅចង់អត់មានអើក្រាស់ពុនចឹងមិនសូវចេញពេកប្រយ័ត្នដាស់ស្រាយណែហើយក្តៅក្តៅខ្ញុំណាត្រង់បាននេះក្តៅតរួមសិនជែកមែនណាហ្នឹងជែកក្តៅស្រេកស្រេកស្រេកទឹកណាហ្នឹងស្រេកទឹកមិនមែនចាំទេចាំស្អែកចាំទៅផឹកឯណាតស្រេកត្រូវរួយមែនណាហ្នឹងអញ្ចឹងហើយឃ្លានឃ្លានអីមិញកាទៀវហ្នឹងហើយហើយសំផោះសំផោះហ្នឹងអាសត្វតិចអាសត្វអីមូសមានស្រាំងមានស្រួយមានរបោមានអីក៏តិចយើងណាក៏យើងមិនអាចទប់ទល់បានដែរប៉ុន្តែបងឲ្យយើងខន្តីអត់ធ្មត់ណាស់ណា
ដេញដេញវាចឹងទៅបើច្រឡំដៃទេក៏ម៉ាំងចឹងទៅអាហ្នឹងគឺធ្វើម៉េចរឿងហ្នឹងវាចេតនាអចេតនាណាយល់ណាណាអើបន្តមកទៀតបរិវច្ចនាកាវាវាហ្នឹងគឺមានតែពិខុសទេពិខុសតាមម្នេគឺត្រូវវាវាទី1ហ្នឹងគេថាវាសេនាសេនៈដែលខ្ពស់ហួសប្រសើរណាដែលសេនាសេនៈដែលព្រះអង្គហាមថាកពស់ប៉ុណ្ណេះកពស់ប៉ុណ្ណេះមានរចនាក្បាច់អីអីហ្នឹងហាមមិនឲ្យវិខុសអីហ្នឹងសឹងអីហ្នឹងអញ្ចឹងហ្នឹងមួយអញ្ចឹងទៅហើយទី2ហ្នឹងកោចមិនឲ្យដើរទៅអាកន្លែងគេណាញ៉ៃអញ្ញៃអឺជាងកាលទៅឃើញនៅមាត់សមុទ្រទៅឯងមិនដឹងស្អីគេដែរទៅមើលគេដេកលេងមាត់សមុទ្រអីអញ្ចឹងទៅអាហ្នឹងព្រះអង្គឲ្យវាដែរហើយដល់ទី3នេះបាបប្រមិចណាបងប្រសងនឹងឲ្យវាដែរមិនមែនតែប្រសងទេព្រះអង្គទ្រង់ជ្រាបដឹងរឿងហ្នឹងហើយបានព្រះអង្គសម្ដែងថាគូវានៅបាបប្រមិចព្រោះបាបប្រមិចនេះមិនដែលស្រឡាញ់មិត្តល្អទេស្រឡាញ់តែបាបដូចគ្នាឯងអញ្ចឹងឯងអញ្ចឹងណាអាហ្នឹងទី4ដល់ទី5វិណោទនីការបន្តោបងបន្តោបងបន្តោបងដូចយើងបន្តោបងលាមកអញ្ចឹងហ្នឹងខ្ញុំណាប៉ុន្តែការបន្តោបងក្នុងទីនេះមិនមែនបន្តោបងលាមកទេគឺកាមវិតកម្មនាធិវាសេតិបជាហតិវិណោទេតិចន្តីក្រោតិអនិភាវង្កមេតិគឺបានន័យថាបន្តោបងគឺបានន័យកាន់តាំងចិត្តមិនទទួលគឺលះបងបន្តោបងធ្វើឲ្យវិនិច្ឆ័យធ្វើមិនឲ្យកើតមានតទៅទៀតនៅកាមវិតកៈដែលយើងចេះតែអង្គុយត្រេះរិះពិចារណាអូយើងនោះស្អាតអូយនោះស្អាតនេះស្អាតអានឹងគេហៅថាកាមវិតកៈរបស់នោះស្អាតរបស់នេះស្អាតចង់បានរបស់នេះហៅថាកាមវិតកៈអញ្ចឹងពេលដែលយើងត្រូវលះបង់នៅអារបស់ទាំងអស់ទាំងនេះនេះវិតកម្មគឺការលះបង់ហ្នឹងគឺមានការមួយព្យាបាទគឺការបៀតបៀនវិហិង្សាគឺធ្វើឲ្យគេវិនិច្ឆ័យហើយចុងក្រោយគឺអកុសលទាំងអស់ហ្នឹងគឺរៀបរៀងបង្អុយឲ្យកើតតែម្ដងកុំឲ្យចិត្តគិតថាអូគេចិញ្ចឹមជ្រូក10កំពុងស្រាប់តែបានកូន20 20ក្រោយមក20ហ្នឹងរីទៅបានច្រើនអញគិតយ៉ាងម៉េចទេគិតចិញ្ចឹមជ្រូកចិញ្ចឹមមិនគេតែអីអីហូហែហ្នឹងអាហ្នឹងគិតខុសហើយហើយម្យ៉ាងទៀតហ្នឹងគឺថាអាការដែលគិតថាគេធ្វើនឹងវាបានផលបានល្អវាប្រកបទៅទុតិយរិទ្ធវាមិនមែនប្រកបដោយសុចរិតធម៌យ៉ាងណាយើងត្រូវតែលះចោលឲ្យឆ្ងាយឬដើរគេចឲ្យឆ្ងាយទៅកុំឲ្យចង់ឃើញកុំឲ្យចង់ដឹងកុំឲ្យចង់ឮហើយកុំឲ្យចង់ធ្វើនៅអំពើដែលមិនជាអំពើល្អនឹងអានឹងទី5ដល់ទី6ភាវនាចម្រើនញោមភាវនាប្រែថាធ្វើឲ្យច្រើនចម្រើនអីចម្រើនបុណ្យញោមណាទៅញោមមកធ្វើអញ្ចឹងទាំងអស់គ្នាហ្នឹងអើទោះបីជាវេននេះតិចក្តីវេននោះច្រើនក្តីវេនណាច្រើនក្តីគឺថាសុទ្ធតែបានមកយើងលះបង់សូម្បីតែភ្លៀងហើយនឹងក៏ធ្វើដំណើរមកឈឺយ៉ាស់យោយហើយនឹងក៏ធ្វើដំណើរមកអញ្ចឹងណាខ្ញុំណាអានេះគឺជាការដែលយើងទាំងអស់គ្នាហ្នឹងគឺចម្រើនគឺចម្រើនកុសលដោយកាយដោយវាចាដោយចិត្តរបស់យើងហ្នឹងគឺថាទោះបីជាយើងធ្វើអីធ្ងន់ហូមបានដូចញោមរាត់ដែរអញ្ចឹងគាត់ធ្វើមិនបានទេលើកអីច្រើនបានទេនឹងធ្ងន់អីអញ្ចឹងទៅស្រែកទៅបជាអញ្ចឹងហូបហែកអូយជាចវាយខែកអញ្ចឹងឥឡូវហ្នឹងណាអូអាយយូនេះអូអាយយូនោះនេះប៉ុន្តែគាត់ឈឺមែនមិនថាអីទេណារឿងឈឺហ្នឹងគ្មានអ្នកណាម្នាក់ចង់ទេគេចង់ឲ្យតែជាហ្នឹងឯងតែដល់អាឈឺហ្នឹងវាអត់ស្ដាប់អ្នកម្ចាស់ហ្នឹងវាឈឺទៅឲ្យពេលហ្នឹងគេថាតอมអានេះតอมតอมឈឺចុះពួតឯងអញស៊ីអានោះក៏ឈឺជាអានោះយូស៊ីទៅងាប់ថ្ងៃណាងាប់ទៅហ្នឹងញោមមេត្តាគាត់និយាយល្អគាត់និយាយចឹងគាត់ថារវល់ដល់តមស្អីវើឃ្លៀងនឹងស្លាប់ហើយនិយាយពីបបគេដាក់ដាក់អំបិលស៊ីនឹងប្រហុកទៀតហើយគាត់ហ្នឹងថ្ងៃប្រវត្តិចឹងណានឹងនឹងរឿងពិតតែប៉ុណ្ណឹងដើម្បីឲ្យពុទ្ធបរិស័ទនឹងបានយល់អំពីរឿងទាំងអស់ហ្នឹងតែចម្រើនមួយទៀតដែលព្រះអង្គទ្រង់សម្ដែងគឺពោធិបក្ខិយធម៌ដែលរៀបរាប់មកហើយហ្នឹង
យោងវិណាក៏បានសតិប្រធាន4ក៏បានសមប្រធាន4ក៏បានអិបាត4ក៏បានពុជាំក៏បានហើយក៏មួយទៀតហ្នឹងគឺអាថាំវិកមៈក៏បានដែរមិនមែនថាតលតយុទ្ធទាំងអស់ហ្នឹងបានឃើញផ្លូវដល់ល្អប្រសើរអីមិនមែនអញ្ចឹងទេណាខ្ញុំណាហ្នឹងអញ្ចឹងពធទេសនាថ្ងៃនេះវាមាននៃច្រើនទៅតាមលេខរៀងអញ្ចឹងទៅច្រើនដែរប៉ុន្តែដល់សំដែងទៅក៏ដូចជាដូចលះដែរណាខ្លីមើលមិនតាន់បាន1ម៉ោងផងណាដូចជាចង់រោកលនឹងជាប់ហើយចា៎នឹងកលនឹងជាប់នឹងបានន័យថាយើងទុកឱកាសឲ្យពុទ្ធបរិស័ទមើលទៅខាងក្រៅលើនេះណាខ្ញុំណានឹងហើយត្រឡប់ទៅផ្ទះនឹងឲ្យសុបាយចិត្តកុំថាមកពីអាលោកតានឹងខលអត់ទេវិញពេកអញទៅមើលពេកបើពើមើលឯងឃើញចូលទៅក្រោយគេព្រោះបដោនឹងដូចមានកំភ្លើងផងគេដាក់ខាងខាងខាងមកមិននឹងទៅឯណាមកនេះអញ្ចឹងខ្ញុំណានឹងហើយអញ្ចឹងប៉ណ្ណឹងចុះព្រោះស្ថាននឹងវាមានសេចក្តីត្រេកអររីករាយមួយយ៉ាងហ្នឹងគឺថាអស់ចាស់ធ្ងន់ដោយធូរញោមហើយធ្ងន់ដោយធូរអត់មានបំណងអីដែលនិយាយពោលនឹងថាធ្វើឲ្យអ្នកនោះនឹងបាត់ពិបាកចិត្តញួរមាត់ញួរគាត់នឹងដោយសារអីប៉ុណ្ណាអត់ទេគឺគ្រាន់តែចង់ពិសោធន៍ឲ្យដឹងថាអ្វីជារបស់ពិតដូចជាយើងទៅដកឈូកដកពលិទ្ធក្នុងបឹងអញ្ចឹងដែលចង់ដឹងតម្រូវទឹកឲ្យដកពលិទ្ធឲ្យពិនិត្យវាស់វែងមើលឲ្យចង់ដឹងត្រកូលកាជាយ៉ាងណាមើលអាការៈហានិយាយស្ដីទៅប៉ុណ្ណឹងឯងហើយដល់បានជួបអញ្ចឹងទៅក៏អើធ្វើម៉េចទេគ្នាដឹងបើគ្នាវាមិនដឹងហើយទៅប្រឹងខឹងមិនទៀតរឿងពិតដែលបកើតឡើងយ៉ាងណាពេលវេលាដែលបកើតឡើងយ៉ាងណាវាកំណត់ទៅប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើយើងដើរទៅតល់ផ្លូវហើយស្រាប់តែឃើញដងមួយយ៉ាងជ្រៅលំមួយយ៉ាងជ្រៅប៉ុន្តែមិនលំទឹកមិនដងទឹកទេគេដាក់លំពេស្រួចស្រួចមកអញ្ចឹងតើយើងសុខចិត្តថាទៅមុខទៀតឬក៏យើងត្រឡប់ថយក្រោយវិញវៀងអាកន្លែងនឹងទៅរកផ្លូវស្រួលអាហ្នឹងនៅលើយើងមិនមែននៅលើធម្មាមិនមែននៅលើអ្នកណាទេហើយបើពុទ្ធបរិស័ទទាំងអស់គ្នាយល់ឃើញថាអូរៀនធួរអញ្ចឹងមួយអាទិត្យម្ដងមួយអាទិត្យម្ដងអញ្ចឹងទៅចង្កល់ទៅចាំទៅចង្កល់ទៅមិនចាំទៅចង្កល់ទៅមួម៉ៅទៅចង្កល់ទៅមិនមួម៉ៅទៅចង្កល់ទៅតកែគេកាត់លុយទៅចង្កល់ទៅគេលេអស់អីអញ្ចឹងទៅអញមិនទៅប្រឹងរៀនអីតទៀតទេអាហ្នឹងថ្មប្រាប់ញោមអញ្ចឹងណាព្រោះថ្មហ្នឹងធ្ងន់ដោយធួរកាលណាបើញោមញៀតមកបំពេញការស្ដាប់ការរៀនរហូតតទៅអញ្ចឹងទៅអាត្មាក៏ធ្ងន់ទៅក្នុងធួនឹងអញ្ចឹងទៅហើយបើសិនជាញោមញៀតថាទេវើយអញមិនចង់រៀនទេជាមួយលោកតាឯងនិយាយឡើងសត្វអនត្តានិយាយឡើងសត្វអនិច្ចានិយាយឡើងសត្វអសុភ័ក្រនិយាយឡើងសត្វតែរបស់នឹងជាទុកមិនដែលមានសុខកន្លែងណាសោះយើងយកទៅពិចារណាមើលថាអាមែនឬសុខឬមិនអត់មានតិចណាសុកមកផ្លេកនឹងស្រាប់ទៅភ្លៀមប្រែលឿនតែអញ្ចឹងណាហ្នឹងមិនថារឿងទាំងអស់ដែលវាកើតឡើងវាប្រំកើតគឺវាកើតហើយហើយវាកើតហើយមិននៅយូរទេយងកើតរលត់អានិសង្ខទៅហើយរលាស់ចោលអញ្ចឹងទៅកុំឲ្យបៀមទុកក្នុងចិត្តណាអង្គណាឃើញមុខខឹងឃើញមុខខឹងអាហ្នឹងអត់ទេដុតតែខ្លួនឯងទេអញ្ចឹងយើងរៀនលះបង់រលាស់ចោលទៅកុំឲ្យវាមាននៅក្នុងចិត្តហើយក៏កុំឲ្យទុកឥឡូវនេះណាញោមមើលពីម្សិលមិញក្តីពីថ្ងៃមុនក្តីវាមិនថ្ងៃនេះណាប្រឡងហើយប្រចេញទៅផុតបាត់ហើយអញ្ចឹងយើងគួរថាឯទុកមុំគុំនៅក្នុងចិត្តថាកោធៈហ្នឹងហើយចាំទៅថ្ងៃណាហ្នឹងហើយណា
ណាឧបនាហៈឲ្យទៅមានពេលលេងឲ្យផ្លិចម្ដងចេះគុំអាហ្នឹងឧបនាហៈហ្នឹងហើយបាទមួយទៀតនោះគឺថាមេយាលវេកលវក់ធ្វើដូចជាចង់តិចមិនចង់តិចឲ្យសាធិយៈអួតអាងថាឯងហ្នឹងវាអ្នកចេះអ្នកដឹងអស់ហើយធួ84000ផងហើយបើសិនជាធួហ្នឹងងាយងាយអញ្ចឹងព្រះអរហន្តសម្រាប់ព្រះអរហន្តតាំងតែពីបានស្ដាប់ធួព្រះអង្គម្លេះប៉ុន្តែធួហ្នឹងវាមិនងាយដែលយើងយកមកស្ដាប់នឹងងាយបានស្ដាប់ផ្លេកបានព្រាមដោយគុណចាស់លើកពីម្សិលមិញអញ្ចឹងអូខេដែលតាញូនិយាយតែពីមកគៀថាស្ដាប់បានហ្នឹងហើយដល់វិជ្ជៈវិបច្ចៈហ្នឹងតល់ពី3គៀថាទៅពញ្ញុលឲ្យតល់ណានៃទៀតទៅបានស្ដាប់បានទៅបានសម្រេចមេផលអញ្ចឹងទៅហើយបើនេយបុគ្គលវិញអូយូរណាស់រាប់ឆ្នាំអញ្ចឹងទៅណាអាត្មាមកប្រហែលឆ្នាំហើយមិនដឹងជាណាមិនដឹងជាណីមិនដឹងជាអីទេអើដល់អាមួយចុងក្រោយនេះអាប្រតិបត្តិមេបុគ្គលនេះស្រេចតែមកជីវិតនឹងគ្មានបានអីគេទេអត់បានអីទេប៉ុន្តែបានមកវត្តដែរមកទៅមើអីគេលេចកើតលេចកើតអីទៅមើលេចកើតលេចកើតអីទៅយីវិញចេះវិញចុះវិញចេះវិញចុះក្តៅដល់ខ្លួនឯងអូយខែតិចហើយកុំឲ្យក្តៅអីព្រោះអាត្មានេះដែលមកនេះគឺមិនមែនមកដើម្បីអីទេគឺមកដើម្បីសិក្សាធัวយកធัวណែនាំដល់ពុទ្ធបរិស័ទបើឃើញខុសប្រាប់ថាខុសហើយហើយបើថាទេវាមិនតាន់ខុសទេដល់អាឆ្នាក់ដែលវាមានទុកដែលកើតឡើងព្រឹកដូចជាពាក្យដែលថាបាបមិនតាន់ឲ្យផលនេះអាថ្មភ័យអាកន្លែងហ្នឹងយល់ទេភ័យត្រង់អាថាអានតបាក់មិនតាន់អីទេមិនតាន់ឲ្យផលទេយើងគិតតែពីអញ្ចឹងទៅស្រាប់តែដល់ទៅពេលហ្នឹងញោមមកឲ្យមើលរីរីណាហ្នឹងហើយរីនឹងសម៉ោចញោមមើលទៅមើលរឿងហ្នឹងបានឃើញច្បាស់ជាកតិសម្រាប់រៀនអាត្មារៀនតាំងពីថ្នាក់ទី12មករីនឹងសម៉ោចហ្នឹងយកឆ្ងល់គ្រូលើករីសម៉ោចយីមកធ្វើស្អីដល់ខែ5រ៉ែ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 មែនអាត្មាខ្លងមែនអូយមិនដឹងស្អីទេអើស្រាប់តែសម្មោចអីគេថាឯងជ្រៀងជាងទៅឯងរំរំទៅអញគិតតែពីជូនកនជូនស្រូវយំទុកដាក់ឲ្យស្រាប់តែដល់ខែភ្លៀងពឹបអារេងនោះមានអីមកសុំខ្ចីបុលឯណែចោមការអីឲ្យអញ្ចឹងដូចឥឡូវអញ្ចឹងណាអានោះមានថាអេស្ដីឲ្យទៀតភ្លើឯងកាលពីនៅប្រាំងខួបអេមិនគិតដល់រស់ស៊ីខ្លួនឯងរស់ទុកដាក់អីទេស្រាប់តែដល់ពេលហ្នឹងតាំង100កាលនោះមិនសបាយអញ្ចឹងចុះចឹងអានឹងគ្រាន់តែលើកសេចក្តីមកបញ្ជាក់ការរៀននៅកម្មដ្ឋានព្រោះអាត្មាមិនភ្លេចទេអញ្ចឹងរឿងទាំងអស់ដែលកើតឡើងក្នុងបច្ចុប្បន្ននេះគឺបច្ចុប្បន្ននេះយល់ណាឲ្យយល់អាហ្នឹងអតីតវាក៏ឡងហើយអនាគតវាអត់ទៅដល់អញ្ចឹងបច្ចុប្បន្នហ្នឹងចាយោធម្មងគឺមានធัวដើម្បីយកមកពិចារណាក្នុងពេលដែលឃើញក្នុងពេលដែលឮក្នុងពេលធំក្លិនដឹងរស់ហើយនឹងក្នុងពេលដែលប៉ះពាល់ត្រូវនឹងក្នុងពេលដែលដឹងរឿងហើយក៏លត់ទៅក៏វារលត់តាមនឹងទៅកុំឲ្យចាប់ប្រកាន់ទុកដាក់នាំឲ្យមានសេចក្តីដៅក៏ហើយនៅក្នុងចិត្តរបស់យើងនោះអញ្ចឹងមិនជ្រុលទៅបន្តិចទៀតទេណាប៉ណ្ដឹងចឹងហ្នឹងខ្ញុំណានឹងដើម្បីឲ្យយោគញាតទាំងអស់កាន់តែមានសទ្ធាជ្រះថ្លានៅក្នុងពុទ្ធសាសនានេះហើយខ្ញុំគណៈក៏សូមអនុញ្ញាតទូគុណចាស់ដែរថាដល់ពេលចិត្តជាប់នឹងបូកមើលបច្ច័យនឹងទៅបានប្រមាណអីប្រមាណខុសអីប្រមាណចាំក្នុងគណៈលេខលោកថែមទៀតឲ្យវាបានច្រើនបន្តិចអីចឹងទៅហើយម្យ៉ាងទៀតឆ្នាំនេះពីដំបូងថាមិនចង់ទៅទេអនឌីឯនោះណាអនឌីមិនអនឌីទេហើយស្រាប់តែនិយាយនឹកទៅទេបើសិនជាទៅឥណ្ឌាសិនហើយតម្រុំមកត្រឡប់មកខ្មែរវិញអញ្ចឹងទៅធ្វើកិច្ចការឆ្លងកត់ឆ្លងអីចុះសេម៉ាអីបានចំណេញអញ្ចឹងទៅក៏បានតាំងចិត្តអញ្ចឹងទៅឲ្យមានមួយនៅមនីសតាហ្នឹងគិតគូរសម្បត្តិយន្តហោះអីអញ្ចឹងទៅហើយចំពោះញោមអូនញោមខំអីដែលថាត្រូវទៅថ្ងៃ
កណាខែមួយអីហ្នឹងទៅហ្នឹងហើយចាំប្រាប់ទៅញោមរ៉ែនអញ្ចឹងអីអញ្ចឹងទៅអានឹងផ្ដាំគាត់ទុកដាក់ហើយឲ្យយួរបច្ច័យអាត្មានឹងណាជាបច្ច័យ4ហ្នឹងទិញសម្បត្តិទិញអីឲ្យអញ្ចឹងទៅដើម្បីឲ្យគាត់ទៅជាយីវិច័កតែបើសិនណាជាខាងវត្តហ្នឹងគាត់ថាអឺអត់មានវិយាវិច័កទៅបានជាវិច័កទៅគាត់ជួយចេញពេកកដាលឬក៏ជួយចេញទាំងអស់អីអាហ្នឹងក៏ជាផលបុណ្យហើយបើថាទេគេមិនព្រមចេញអីទេបច្ច័យអាត្មាមានហ្នឹងប្រមាណអីនឹងទិញទៅសល់ប្រមាណដាក់ផ្ញើទៅទៅដល់នោះធ្វើបុណ្យឆ្លងទាំងអស់អញ្ចឹងទៅដើម្បីឲ្យបានបុណ្យកុសលដល់ពុទ្ធបរិស័ទផងដល់អាត្មាផងហើយដល់គុណចាស់នេះគុណចាស់ដែលខំប្រឹងមកដល់ហើយគុណចាស់ខំសំដែងធួមកគាត់តែឃើញលោកកាន់បីដកនឹងអាត្មាស្ងើចហើយក្រណាស់ណាកាលតែមកមុនមុនអីសងមុនមុនដែលលោកមុនមកអីមិនសូវទេតល់រុញប្រាប់ទៅថាមើលទៅអាកន្លែងនេះដល់គុណចាស់ទេលោកបញ្ជាក់លោកបន្ថែមមើលទៅក្នុងព្រោះរឿងបីដកនេះជាប្រពុតិកាតតតដែលព្រះអង្គសំដែងមកហើយបើក្រៅពីបីដកហើយมันបាច់ទៅនិយាយពីរឿងស្អីថាចេះថាចុះនឹងវាពិតដូចជារឿងដែលយើងគិតអត់ទេព្រោះព្រះញាណរបស់ព្រះសម្មាសម្ពុទ្ធគ្មានបុគ្គលណាមួយទៅប្រៀបទេសូម្បីតែព្រះសារីបុត្រមកចាំនិយាយអ្នកណាទេមានបញ្ញាអស់ចាយ៉ាងណាក៏មិនអាចទៅដឹងវិរិយចិត្តរបស់ព្រះសម្មាសម្ពុទ្ធដែរហើយក៏មិនអាចនឹងទៅដឹងសព្វញ្ញត្តិញាណរបស់ព្រះសម្មាសម្ពុទ្ធទេគឺមានតែព្រះពុទ្ធមួយអង្គឯងគត់ដែលលោកបានដឹងច្បាស់នៅក្នុងធម៌ណាដែលគួរសាគប់ធម៌ណាដែលគួរកិច្ចវាឲ្យផុតធម៌ណាដែលចម្រើនធម៌ណាដែលយើងត្រូវបំពេញដូចជាមេអង្គ8ជាដើមអញ្ចឹងអញ្ចឹងខ្ញុំកណាក៏សូមមានសទ្ធាជ្រះថ្លាអញ្ចឹងហ្មងអញ្ចឹងណាមិនថាធ្វើនេះដើម្បីឲ្យគេអួតសើព្រោះតាំងពីនៅមនីសតាដែរតាតាំងចិត្តអត់ខ្វល់កាន់បច្ច័យអត់ខ្វល់ដឹងមានចំនួនប្រមាណឯបាត់ហើយប៉ុន្តែបើមានចិត្តទៅសួរខ្ញុំរ៉ែទៅមានប្រមាណអឺប៉ណ្ណេះធ្វើនេះធ្វើនោះអស់អញ្ចឹងសល់ប្រមាណថ្ងៃមុនគាត់ប្រាប់អត់បានសួរទេគាត់ប្រាប់ថាអឺបច្ច័យគុណចាស់នៅបន្តិចទេសូមប្រមាណបន្តិច4-5000ផងហើយបន្តិចអីប៉ណ្ណឹងធឹងថប់ហើយហ្នឹងណាអញ្ចឹងយើងចែកទៅយើងបែងទៅដើម្បីអីយើងកសាងនៅនេះក៏កសាងហើយក្រៅក៏យើងកសាងទៅក្នុងខ្លួនយើងក៏យើងកសាងដែរកុំភ្លេចខ្លួនឯងណាយល់ណាគិតតែកសាងក្រៅគិតតែកសាងគេណានោះស្រាប់តែភ្លេចខ្លួនឯងឲ្យលះហេមឲ្យលះហាមសិលក៏មិនដឹងឯណាណាសមាធិក៏មិនដឹងឯណាអភិវនីក៏មិនដឹងឯណាហេរិក៏មិនដឹងឯណាអតបៈក៏មិនដឹងឯណាអីអត់ស្រាច់មកជីវិតនឹងបាទបរមត្តបុគ្គលអញ្ចឹងអញ្ចឹងធម្មទានបានសម្ដែងពីធួ10យ៉ាងហើយម្យ៉ាងទៀតសម្ដែងពីសពាសង្វរៈសោតនឹង6ទៀតមកបញ្ជាក់ឲ្យពុទ្ធបរិស័ទជាពិសេសអាត្មានឹងក៏បានដឹងកាន់តែយល់បន្តិចម្ដងបន្តិចម្ដងអញ្ចឹងទៅក៏បានបញ្ចេញនៅធួទាំងអស់បានរៀននឹងបង្រៀនពុទ្ធបរិស័ទទៅតាមគម្ពីរបត្រៃបីដកអត់មានថែថយអីទេមានតែថែពេលតែធ្វើកំណាបនៅសល់2 3បន្ទាត់នឹងអាត្មាសរសេរកំណាបអីអញ្ចឹងទៅតែរឿងប្រពុតដីកានេះគឺថាមិនហ៊ានទេញោមឲ្យតែហ៊ានមូលបន្តិចឲ្យតែហ៊ានធ្វើឲ្យខុសបន្តិចមិនបាច់ចាំយេទេនរោហើយបុគ្គលដែលគួរសរសើរបែឯងនិន្ទាធ្លាក់នរោដូចគេទម្លាក់បុគ្គលដែលគួរនិន្ទាស្រាប់តែឯងសរសើរដូចគ្នាអញ្ចឹងដែរតែបើបុគ្គលសរសើរគួរសរសើរដូចគេលើកទៅដាក់នៅឯឋានសួគ៌ហើយបុគ្គលគួរនិន្ទាយើងនិន្ទាហ្នឹងគឺទៅនរោទៅចោអញ្ចឹងទៅព្រោះយើងបានធ្វើអត្រកតែចំពោះរឿងបុណ្យដែលយើងបានធ្វើខ្លួនឯងហើយសន្សំទុកដាក់នៅក្នុងជំរុកបើយើងអត់ជំរុកវាបែកមិនយល់ណាបែកដាក់លុយប៉ុន្តែបុណ្យគឺនៅក្នុងចិត្តរបស់យើងចោលក៏មិនលួចភ្លើងក៏មិនឆេះស្ដេចក៏មករឹកអូសយកមិនបានទៅវិណាចាយនឹងទៅដល់ស្រុក
ដល់ទេវតាជាន់ទី1ទី2ទី3ទី4ទី5ទី6ហ្នឹងចាយហើយនៅនឹងមានស្រាប់ស្រេចមិនចាំពិបាកហត់ទៅធ្វើស្រែធ្វើចំការទៅធ្វើការឲ្យគេទិញអាឡានម៉ាក់សេដេសក្តីមិនម៉ាក់សេដេសអាជីពក្តីមិនជីពក្តីទេគឺថារបស់នោះវាកើតឯងដោយសារផលបុណ្យដែលយើងបានសំធ្វើនៅក្នុងបច្ចុប្បន្ននេះឯងអាយ៉ាងសង្កពេនសមតាធัวសំដែងមកនៅក្នុងអាកាសពេលនេះមានខុសឆ្គងលើសលួសប៉ះពាល់ត្រូវពុទ្ធបរិស័ទឬប្រគុណម្ចាស់ដោយប្រការណាមួយមិនមានចេតនាប្រសូមប្រគុណម្ចាស់ពុទ្ធបរិស័ទបានសម្រេចនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈបញ្ញាទីប្រសុំបានសម្រេចនូវសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាព្រះនិព្វានអាយ៉ាងសង្កពេនសមតាគុណម្ចាស់ប្រាថ្នាយ៉ាងណាអស់លោកប្រាថ្នាយ៉ាងណាក៏សូមបានសម្រេចដោយគោលបំណងផងប្រាថ្នាគ្រប់អង្គគ្រប់គ្នាទៅហើយធូសាធូសាបាក់ក្បាយក្នុងវត្ថុមែនតើណាព្រោះមានជំរឿព្រោះមកសាមអត់ខែមកឲ្យគាត់200បាន130ចាំខែបាន200បាន130ណែណែបើតាមបានស្ដាប់នៅវត្ថុអ្នកពីរួចបស្សបាយក្នុងពធចូលចិត្តស្រឡាញ់ចូលចិត្តក្នុងពធញាតិញោមក៏ដូចគ្នាហើយញាតិញោមក៏ស្វាគមន៍សូមរីករាយក្នុងការស្ដាប់នៅពធរបស់សូមអនុមោទនា